សួស្តីអ្នកនរគ្នាខ្ញុំព្យាយាម live ពីខ្ញុំ live ចេញពី Instagram មួយហើយនឹង live ចេញពី Facebook មួយបាទដោយសារភ្ញៀវកិត្តិយសរបស់យើងថ្ងៃនេះគឺគាត់ពេញនិយមនៅក្នុង Instagram និយាយជារួមទៅគឺគាត់ប្រើ Instagram ច្រើនជាងប្រើ Facebook ចាអញ្ចឹងទៅខ្ញុំព្យាយាមធ្វើទាំងពីរអញ្ចឹងពេលខ្លះខ្ញុំងាកខាងនេះពេលខ្លះខ្ញុំងាកខាងនោះអញ្ចឹងណាហើយខ្ញុំឆ្ងល់ថាខាង Facebook នេះมันក៏ធំហើយនេះថាដាក់កាមេរ៉ាគៀកគ្នាហើយអរគុណអ្នកនរគ្នាខ្ញុំជឿថា topic ទាំងអស់ប្រហែលថ្ងៃនេះគឺវាពិតជានិយាយជារួមទៅគឺជាសេរីតាក់គ្នាហ្មងចាថ្ងៃដំបូងគឺយើងផ្ដោតទៅលើអ្វីទៅដែលហៅថាសំទោសការសម្រួលខ្លួនជាមួយនឹងជីវភាពថ្មីមួយតាមរបៀបគន្លងថ្មីឬក៏ជីវភាពថ្មីមួយបន្ទាប់ពីយើងជួបប្រទះជាមួយនឹងកូវីដហើយអញ្ចឹងថាកូវីដហ្នឹងវាប៉ះពាល់អីខ្លះដល់យើងទាំងស្ថានភាពគ្រួសារទាំងស្ថានភាពហិរញ្ញវត្ថុចាអញ្ចឹងបន្ទាប់ពីយើងបានជួបជាមួយភ្ញៀវពិសេសរបស់ខ្ញុំថ្ងៃនោះហើយ Mr. Matthias Kasih ហើយថ្ងៃនេះយើងនឹងជួបជាមួយប្រពន្ធគាត់ចាពួកគាត់ទាំងពីរនាក់គឺជាយើងអាចនិយាយបានថាជាលំដាប់គាត់ធ្លាប់ជាអ្នកធ្វើការជាអ្នកវិនិយោគគាត់ក៏ជាយើងអាចនិយាយបានថាអ្នកអភិវឌ្ឍសង់បរិយាចាសង់បរិយាទិញដីសង់បរិយានៅប្រទេសឥណ្ឌូនេស៊ីហើយបើដោយឡែកសម្រាប់ប្តីរបស់គាត់គឺគាត់មានបទពិសោធន៍ជាអគ្គនាយកនៅក្នុងក្រុមហ៊ុនលំដាប់ពិភពលោកចាជាង20ឆ្នាំតាក់ទងទៅនឹងផ្នែកទីផ្សារហើយបន្ទាប់មកគាត់ក្លាយទៅជាម្ចាស់អាជីវកម្មលំដាប់ពិភពលោកផ្ទាល់ខ្លួនហើយក្លាយទៅជាគ្រូបង្រៀនអាជីវកម្មពិភពលោកហើយនឹងជាអ្នកវិនិយោគបច្ចុប្បន្នគឺគាត់មានទុនវិនិយោគនៅក្រៅប្រទេសផ្សេងៗចាដោយឡែកសម្រាប់ប្រពន្ធរបស់គាត់Miss Floren Kasih គឺជាគ្រូរបស់ខ្ញុំហើយយើងតែងតែដាក់រហស្សនាមគាត់ថាគឺជាអ្នកជំនាញផ្នែកហិរញ្ញវត្ថុចាដោយសារគាត់មានបទពិសោធន៍តាក់ទងទៅនឹងការវិតម្លៃហិរញ្ញវត្ថុចាគាត់ធ្លាប់ធ្វើការនៅក្នុងស្ថាប័នហិរញ្ញវត្ថុយូរឆ្នាំហើយក្រោយមកគាត់ក្លាយទៅជាអ្នកដែលសង់បរិយាលក់នៅទីប្រទេសឥណ្ឌូនេស៊ីហើយបន្ទាប់មកគាត់ក៏ចាប់អាជីវកម្មលំដាប់ពិភពលោកចាហើយបច្ចុប្បន្ននេះគាត់គឺជាអ្នកប្រកបជំនួញសកលហើយគាត់ក៏ជាគ្រូបង្រៀនអាជីវកម្មសកលហើយគាត់ក៏ជាអ្នកវិនិយោគទុនវិនិយោគិនកម្រិតសកលដូចគ្នាចាគាត់មានការបណ្ដាក់ទុនផ្សេងចាតាក់ទងទៅនឹងការវិនិយោគខ្ញុំមិនចង់និយាយថាគាត់វិនិយោគទៅលើអីខ្លះទេតែបើសិនជាការវិនិយោគបងប្អូនដែលធ្លាប់លេងគាត់ប្រហែលជាដឹងវាមិនមែនតែនៅលើតែអចលនទ្រព្យមួយមុខទេវាមាននៅលើទីផ្សារភាគហ៊ុនវាមាននៅលើទីផ្សាររ៉ែស្អីទាំងអស់ហ្នឹងចាហ្នឹងហើយអញ្ចឹងគឺថ្ងៃនេះដែរគឺជាកិត្តិយសរបស់ខ្ញុំដែលបានអញ្ជើញគាត់មកចូលរួមខ្ញុំនិយាយទៅគឺមានអ្នកអញ្ជើញគាត់ច្រើនណាស់តាំងពីយើងចាប់ផ្ដើមជួបបញ្ហាកូវីដមកយើងចាប់ផ្ដើមប្រើប្រាស់ប្រព័ន្ធអនឡាញមកគឺនិយាយជារួមទៅអ្នកដៃគូអាជីវកម្មក៏ដូចជាសិស្សគាត់ចាផ្សេងនៅលើពិភពលោកគឺណាត់គាត់ជាប់រហូតកាលពីមុននិយាយទៅអរគុណកូវីដដែរពីព្រោះពេលដែលពីមុនយើងអត់ទាន់ជាប់ជាមួយកូវីដយើងចេញទៅណាប្រយហើយភាគច្រើនខ្ញុំទៅរៀនមួយគាត់គឺខ្ញុំត្រូវឡើងទៅដល់ប្រទេសឥណ្ឌូនេស៊ីតែម្ដងឬក៏គាត់អញ្ជើញមកស្រុកខ្មែរយូរម្ដងអីចឹងយើងមានឱកាសបានរៀនពីគាត់តែដោយឡែកដោយសារតែកូវីដអញ្ចឹងធ្វើឲ្យយើងអាចទៅណាបានអញ្ចឹងយើងអាចហោះហើរបានអញ្ចឹងយើងអត់ជំរឿគឺយើងត្រូវតែអនឡាញមួយគាត់ចាអញ្ចឹងគឺវាពិតជាពិសេសដែលយើងអាចមានពេលវេលាបែបនេះជាមួយគាត់ហើយសម្រាប់ខ្ញុំមានអារម្មណ៍មួយថាចំណេះដឹងហិរញ្ញវត្ថុគឺជាអ្វីមួយដែលពួកយើងទាំងអស់គ្នាគួរតែចេះចាគួរតែចេះដើម្បីកុំឲ្យគេថាយើងអត់ចេះណាពីព្រោះបទពិសោធន៍ខ្ញុំផ្ទាល់គឺយើងអត់បានរៀនចំណេះដឹងមួយនឹងនៅសាលាទេហើយខ្ញុំក៏ជឿថាប្រហែលជាមានបងប្អូនយើងមួយចំនួនធំពីព្រោះនៅសាលាយើងអត់បានផ្ដោតបង្រៀនបើសិនជាឧទាហរណ៍ថាយើងរៀនចប់ថ្នាក់ទី12យើងចូលមហាវិទ្យាល័យឧទាហរណ៍ដូចជាខ្ញុំអញ្ចឹងខ្ញុំរើសជំនាញគណនេយ្យនឹងឯងប៉ុន្តែភាគច្រើនគឺគាត់បង្រៀនអំពីការគ្រប់គ្រងចង់និយាយថាស្អីគេគេហៅរបាយការណ៍ហិរញ្ញវត្ថុការគ្រប់គ្រងហិរញ្ញវត្ថុសម្រាប់ក្រុមហ៊ុនសម្រាប់ស្ថាប័នអីមួយអញ្ចឹងប៉ុន្តែខ្ញុំអត់ចាំប្រហែលជាខ្ញុំបានរៀនហើយឬក៏ខ្ញុំភ្លេចឬក៏យ៉ាងម៉េចអីចឹងណាប៉ុន្តែខ្ញុំចាំថាពេលដែលខ្ញុំនៅរៀនមហាវិទ្យាល័យផ្នែកគណនេយ្យហ្នឹងគឺខ្ញុំអត់បានរៀនហិរញ្ញវត្ថុផ្ទាល់ខ្លួនខ្ញុំរៀនតែហិរញ្ញវត្ថុក្រុមហ៊ុនហិរញ្ញវត្ថុស្អីចឹងណាដល់តែពេលផ្ទាល់ខ្លួនទទួលស្គាល់ថាពេលដែលរៀនចប់គឺខ្ញុំអត់បានដឹងមែនហើយ
ឪពុករបស់ខ្ញុំគឺជាអ្នកធ្វើការផ្នែកហិរញ្ញវត្ថុប៉ុន្តែដូចជាពួកយើងអត់ដែលបានជជែកគ្នាពីការគ្រប់គ្រងហិរញ្ញវត្ថុទេអញ្ចឹងណាអញ្ចឹងទៅអាចនិយាយបានថាខ្ញុំអត់ចេះហ្មងអត់ចេះហ្មងហើយអញ្ចឹងទៅការងារបង្រៀនយើងជីវិតបង្រៀនយើងវិញអញ្ចឹងខ្ញុំគិតថាវាមិនគ្រប់គ្រាន់ចាវាមិនគ្រប់គ្រាន់ហើយបើសិនជាយើងអាចមានគ្រូម្នាក់ដែលគាត់អាចឲ្យយោបល់យើងតាក់ទងទៅនឹងការគ្រប់គ្រងហិរញ្ញវត្ថុតើយើងគួរធ្វើប្រម៉េចហើយការពិតទៅពួកយើងទាំងអស់គ្នាសុទ្ធតែចេះមូលដ្ឋានគ្រឹះដូចគ្នាមានន័យថាយើងដឹងថាអូខេបានលុយមកធ្វើអីមុនគេអញ្ចឹងណាបានលុយមកធ្វើអីមុនគេយកទៅសន្សំមុនគេឬក៏យកទៅវិនិយោគមុនគេឬក៏ធ្វើបន់មុនគេឬក៏ទុកមកដប់សម្រាប់ករណីបន្ទាន់អីផ្សេងកើតឡើងក្នុងក្រុមគ្រួសារចាឬក៏យកទៅចាយមុនគេឬក៏ទិញរបស់អីសម្រាប់ផ្គប់ចិត្តខ្លួនឯងមុនគេអញ្ចឹងគឺវាមានរបៀបក្នុងការគ្រប់គ្រងលុយរបៀបនៃការចាយលុយរបៀបនៃការសន្សំលុយរបៀបនៃការវិនិយោគខុសៗគ្នាពួកយើងទាំងអស់គ្នាទទួលស្គាល់ថាអញ្ចឹងទៅមានអារម្មណ៍ថាវាដូចជាអត់ចំគោលដៅវាដូចជាអត់ចំគោលដៅហើយសម្រាប់ខ្ញុំគិតថាជាចំណេះដឹងដែលចាំបាច់ដែលបើសិនជាយើងអត់ចង់ឲ្យថ្ងៃក្រោយទៅខ្ញុំចូលចិត្តនិយាយលេងប៉ុន្តែការពាក្យការពិតពាក្យហ្នឹងគឺជាពាក្យដែល top down មិនល្អទេអញ្ចឹងខ្ញុំក៏អត់ចង់និយាយតទៀតចូលចិត្តនិយាយថាចេះកុំឲ្យវាក្រតពូជអញ្ចឹងណាចាំមានន័យថាវាអាចតាក់ទងទៅនឹងចំណេះដឹងហិរញ្ញវត្ថុដែលយើងអត់បានរៀនឬក៏យើងអត់បានចាប់អារម្មណ៍ឬយើងគិតថាបើសិនជាអ្នកមួយចំនួនដែលគាត់កើតនៅក្នុងគ្រួសារអ្នករស់ស៊ីអីចឹងគាត់ច្រើនតែតម្រាប់តាមគ្នាពីពុកម្ដាយមកកូនរបៀបដែលគាត់ចាត់ចែងលុយអញ្ចឹងតែប៉ុន្តែសម្រាប់យើងឧទាហរណ៍ថាបើសិនជាយើងមិនបានកើតនៅក្នុងគ្រួសារអ្នករស់ស៊ីយើងក៏អត់បានឃើញរបៀបចាត់ចែងលុយរបស់ប៉ាម៉ាក់យើងអញ្ចឹងគិតមិនទៅអញ្ចឹងណាហើយបើយើងស្វែងរកប្រឹក្សាយោបល់ដែលខុសគោលដៅពេលខ្លះវាអាចនឹងឲ្យដូចខ្ញុំនិយាយចឹងវានៅតែបន្តជួបនឹងវិបត្តិហិរញ្ញវត្ថុហើយជាក់ស្ដែងនៅក្នុងសម័យកូវីដនេះយើងមានអារម្មណ៍មួយថាដោយដែល topic កាលពីថ្ងៃដែលខ្ញុំនិយាយជាមួយជជែកគ្នាជាមួយលោកគ្រូរបស់ខ្ញុំដែលជាប្តីរបស់គាត់ហ្នឹងគឺគាត់និយាយថាពេលដែលកូវីដចូលមកដល់វាជាវិបត្តិសម្រាប់ពិភពលោកហើយក៏ជាវិបត្តិសម្រាប់យើងម្នាក់ឯកជននឹងដែរគ្រួសាររៀងខ្លួនអញ្ចឹងណាអញ្ចឹងអ្នកខ្លះអាចធនធានរបស់គាត់ទ្រាំបានត្រឹម1ខែអ្នកខ្លះអាច2ខែអ្នកខ្លះអាច3ខែចុះឥឡូវយើង3ខែបើសិននិយាយពីខែនៅស្រុកខ្មែរក្រោយយើងថ្មីហ្នឹងខែ3អញ្ចឹងឥឡូវវាចូលខែទី3ហើយចុះបើសិនជាកូវីដហ្នឹងវានៅបន្តអត់ចប់ចាវានៅបន្តអត់ចប់អញ្ចឹងបើសិនជាវាទៅដល់ចុងឆ្នាំអញ្ចឹងមានន័យថាឥឡូវពីខែ5ទៅយើងខែ7ខែទៀតអញ្ចឹងតើហិរញ្ញវត្ថុរបស់យើងទប់បានដល់7ខែទៀតអត់ហ្នឹងករណីថាយើងចាយតខ្លួនចុះបើសិនជាអ្នកដែលគាត់មានអាជីវកម្មដែលត្រូវបង់ចំណាយ operation ប្រតិបត្តិការជាប្រចាំអញ្ចឹងគិតមិនចាហើយអញ្ចឹងវាមានរឿងរ៉ាវជាច្រើនដែលយើងត្រូវរៀនប៉ុន្តែបើសិននេះសម្រាប់ដូចជាខ្ញុំទទួលស្គាល់ថាខ្ញុំអត់ចេះទេចំណេះដឹងហិរញ្ញវត្ថុគឺខ្ញុំពិតជាត្រូវការគ្រូខ្ញុំត្រូវការរៀនថែមទៀតអញ្ចឹងថ្ងៃនេះគឺជាឱកាសដែលខ្ញុំអាចអញ្ជើញពេលវេលាអញ្ជើញគាត់ចូលសុំពេលវេលារបស់គាត់ហើយខ្ញុំក៏សូមលើកទឹកចិត្តដែរបងប្អូនដែលគិតថាអ្វីដែលខ្ញុំចែករំលែកជាមួយគាត់ថ្ងៃនេះគឺជារឿងចាំបាច់ចាបងប្អូនអាចត្រៀមប៊ិចត្រៀមកระดาษសម្រាប់កត់ទៅចាឲ្យចែករំលែកតអាច share តអាចអញ្ជើញអ្នកដែលយើងគិតថាមិត្តភ័ក្តិយើងឬក៏ក្រុមគ្រួសារយើងដែលគាត់ត្រូវការចង់ដឹងត្រូវការចំណេះវិជ្ជាមួយនេះចាការគ្រប់គ្រងហិរញ្ញវត្ថុមួយនេះតខ្លួនសម្រាប់ខ្លួនគាត់តចាអញ្ចឹងអាចអញ្ជើញគាត់ឲ្យចូលមើល share ទៅកាន់គាត់ទៅហើយអញ្ជើញគាត់ឲ្យចូលមើលឬក៏អ្នកនរគ្នាអាច share link អញ្ជើញគាត់ watch ជាមួយគ្នាចាបច្ចេកវិទ្យាខ្ញុំមិនសូវចេះទេអ្នកណាដែលប៉ាកែធ្វើមិនដើម្បីឲ្យពួកគាត់បានចូលមើលក៏ល្អចាហ្នឹងហើយអរគុណច្រើនមែនទែនហើយអញ្ចឹងកុំឲ្យខាតពេលយូរខ្ញុំសូមឆែកបន្តិចថាគាត់អនឡាញហើយឬនៅអូខេអូខេ in the meantime យើងនិយាយជាភាសាអង់គ្លេសប៉ុន្តែខ្ញុំនឹងបកប្រែកន្លែងណាដែលគាត់បកស្រាយចាដូចដែលខ្ញុំធ្លាប់ធ្វើកន្លងមកអញ្ចឹងភ្ញៀវកិត្តិយសរបស់ខ្ញុំគឺជាគ្រូរបស់ខ្ញុំខ្ញុំមានគ្រូច្រើននិយាយទៅប៉ុន្តែគឺផ្ដោតទៅលើជំនាញរបស់ពួកគាត់រៀងៗខ្លួនហើយខ្ញុំអាចនិយាយបានថាគឺជាគ្រូនៅក្នុងវិស័យដែលខ្ញុំធ្វើនេះតែម្ដងអញ្ចឹងគឺមានន័យថាខ្ញុំអត់បានទៅជ្រើសរើសគ្រូណាដែលខុសពីអ្វីដែលខ្ញុំធ្វើទេពីព្រោះខ្ញុំចង់ឲ្យគាត់ដឹកដៃខ្ញុំរហូតដល់ថ្ងៃខ្ញុំបានជោគជ័យអញ្ចឹងណាហើយអ្វីដែលយើងធ្វើមានសេរី talk នេះក៏វាតាក់ទងទៅនឹងចលនាយុទ្ធនាការមួយដែលយើងធ្វើរួមគ្នាយើងហៅថា VR1 អញ្ចឹងសម្រាប់ខ្ញុំនៅតែដល់ថ្ងៃនេះរហូតតទៅគឺយើង inspire ដោយសារពាក្យ VR1 អញ្ចឹងយើងចង់ឲ្យអ្វីៗទាំងអស់រួមគ្នាតែមួយអញ្ចឹងពិភពលោកនឹងពោពេញទៅដោយសន្តិភាពហើយជាពិសេសយើងខ្លួនឯងនៅទទួលបានសន្តិភាពផ្លូវចិត្តពេញលេញមួយអញ្ចឹងដើម្បីឲ្យទទួលបានសន្តិភាពផ្លូវចិត្តវាមានកត្តាជាច្រើនអញ្ចឹងណាអញ្ចឹងខ្ញុំជឿថាសេរី talk ដែលខ្ញុំរៀបចំឡើងនេះវាមានក្នុងហ្នឹងគឺមានកត្តាមួយចំនួនដែលអ្នកនរគ្នាត្រូវការចាដោយតាក់ទងទៅនឹងស្ថានភាពគ្រួសារបើយើងចង់ឲ្យមានសេរីភាពសន្តិភាពផ្លូវចិត្តចាมันជោគជ័យតការងារខាងក្រៅផ្ទះជោគជ័យតការងារអាជីវកម្មឬក៏ការងារធ្វើឲ្យយើងសន្តិភាពទេបើមិនជាគ្រួសារយើងអត់ចោះសម្រងនឹងគ្នា
ចាហើយមួយទៀតបើសិនជាគ្រួសារយើងចោះសម្រងហើយប៉ុន្តែយើងជាមេដឹកនាំគ្រួសារដែលអត់យល់អំពីការគ្រប់គ្រងហិរញ្ញវត្ថុអត់យល់ពីរបៀបការចាត់ចែងលុយកាក់នៅក្នុងគ្រួសារអញ្ចឹងថ្ងៃក្រោយទៅអាចប្រឈមមុខនឹងហានិភ័យហិរញ្ញវត្ថុផ្សេងៗចាហើយមួយទៀតថ្ងៃស្អែកបន្ទាប់ពីហ្នឹងទៅខ្ញុំក៏មានគ្រូរបស់ខ្ញុំម្នាក់ទៀតដែលគាត់វ័យក្មេងមែនទែនប៉ុន្តែគាត់មានអាជីវកម្មលំដាប់ពិភពលោកហើយគាត់ជាជនជាតិសិង្ហបុរីប៉ុន្តែគាត់ឥឡូវនេះកំពុងតែនៅប្រកបជំនួញនៅប្រទេសមួយនៅក្នុងកោះ Pacific នៅសមុទ្រ Pacific អញ្ចឹងថ្ងៃស្អែកខ្ញុំនឹងអញ្ជើញគាត់មកហើយ topic ដែលសំខាន់មួយទៀតដែលអ្នកទាំងអស់គ្នាអាចរៀនបានដូចគ្នាចាអាចទទួលការចែករំលែករបស់យើងបានអញ្ចឹងខ្ញុំ check មើលគាត់សិនថាគាត់នៅកន្លែងណាហើយអញ្ចឹង okay so we speak in English and then after that I translate for you so thank you so much for watching us and spending the time with us right now right here in Facebook and also Instagram. It is my pleasure to host this talk show with my special guest. Well, actually, she is my guru, my life guru, my business guru, business mentor. She is a global entrepreneur. She have a global business. She with a kind of global business mindset, and she was a financial specialist before, and she also a real estate developer before, but now she have a global business. She have a huge business network around the world, and also she is a global investor. It is a very my privilege to organize this talk show with her. So without further delay, she is here right now, so I'm going to invite her first in my Facebook first. Okay. Hello, chị. Hi, let me change this one first. Okay. Yes. Yeah, chị. Wait, I invite you in Instagram also. Yes. Hi. It's been long time no see, huh? Yeah, a long time, but the long time for us is less than 1 month, right? Oh yeah. I think the last time we meet is in November. Oh, you mean Is it? physically meet, right? Physically Yes, meet, yes. November. But after that, we meet online almost every day. Yeah, online all the time. Yeah, so happy to be here. Yeah, It me is too. I want to say hi to everybody in Facebook and in Instagram. So amazing. We just do both live now. Okay, chị. So how was your day today? It's great. It's really great. It is I've been busier than before. Now everybody, because it is online, so very easy to set up meeting, right? Like now we do meeting. I see Yeah, you're so beautiful, so fresh are you, I think that the camera function helped me make my skin look so young, you know. So humble, yeah. Okay, Chi. So you know what? The topic today is what I don't know, I didn't know, and then I know that you are the right person to talk this topic. It's really blessing for every one of us to have you as our mentor, and we learn a lot from you all these years. I have known you for so many years. I got inspired by you, the way you handle everything, in terms of business part, in terms of family part, in terms of financial part, and the mindset as a global business owner. Thank you. Yeah, today is a blessing day for me and my friends who are on the Facebook and Instagram right now. We got a chance to receive direct wisdom from you, direct wisdom for free. I don't want to say free, but it's really free, because right now it's we really only spend free. the internet service. Yeah, only quota. Yeah. Oh, very blessing for us. We cannot find this kind of opportunity to add more knowledge like this from you. So this is really a great blessing, and it's very kind and gentle and humble of you. So I first thank you so much from my heart. You're very welcome. Okay, I hope our talk today, we just make a very relaxed talk, right? Because this is Saturday. But I hope this is the relaxed talk, but I hope, it's bring benefit, right?
Correct. This is I like the most about you because every time I talk with you, even the big storm, the biggest storm, I feel at ease. I don't feel the urge or pressure. Thank you. Yeah, Chị. Okay, so first of all, my first question, since we don't have much time and then we don't want to take much time of Okay. our friends here, and then we want to go right to the point. So may you Okay. let us know more what is called financial knowledge because it's like a very wide word. Yeah. Oh, wow. This is very important topic for today's, yeah. Yeah, Chị. Especially now because the economic crisis. So Mm-hmm. everybody see this is a very important. Actually, when we're talking about financial knowledge, financial literacy, most of the people think this is a very tough topic. Yeah, they think we have go to school, go to take economy major to know about financial literacy, but actually not that difficult and not that hard. Okay, it's more about we know our personal profit and loss, very simple profit and loss, very simple balance sheet, how much asset, how much liability we have, and how to manage our money. So this is a very basic knowledge that everybody should know, because sometimes when people work in office for finance department, okay, they manage very well for the company's financial, but they don't manage well their own money, because when we are talking this is macro, my passion about this is maybe we cannot do anything. For me, we cannot do anything, it's about macro. But when come to micro, I mean come to families financial, this is my passion. This is my passion that everybody should know. Otherwise we maybe end up poor, earning good during productive time, but end up when the old age, they end up poor. So many people have that kind of condition. Correct or not? I don't know you in Cambodia, but it happened in my country. I purposely Correct. wear Indonesia. So next time you tell me, I also wear Cambodia. Yeah, so people know we are coming from two different countries, but we talk. Yeah, but I think that the accent of our English also they can know that who is Cambodia, who is Indonesia. I hope they understand my Okay, English. chị, may I get your permission, to translate Oh, the yeah, important sure, sure, point sure. because yeah. Okay, Sure, so sure. I just take very fast one. Okay. អញ្ចឹងសួស្តីអ្នកទាំងអស់គ្នាអញ្ចឹងអ្វីដែលគាត់មានប្រសាសន៍មិញខ្ញុំចង់ឲ្យគាត់និយាយថាអ្វីទៅដែលហៅថាចំណេះដឹងផ្នែកហិរញ្ញវត្ថុចាចំណេះដឹងផ្នែកហិរញ្ញវត្ថុការយល់ដឹងផ្នែកហិរញ្ញវត្ថុឬក៏យើងនិយាយថាភាសាហិរញ្ញវត្ថុអញ្ចឹងគាត់និយាយថាពេលដែលយើងនិយាយថាចំណេះដឹងហិរញ្ញវត្ថុមនុស្សមួយចំនួនក៏គិតថាវាគឺជា topic ដែលមើលទៅទាមទារឲ្យយើងត្រូវតែចូលសាលារៀនផ្នែកសេដ្ឋកិច្ចអីចឹងមិនអាចចេះចឹងណាប៉ុន្តែការពិតយើងនិយាយឲ្យងាយស្រួលយល់ចំណេះដឹងផ្នែកហិរញ្ញវត្ថុគឺមានន័យថាតាក់ទងទៅនឹងប្រាក់ចំណេញចំណេញខាតផ្ទាល់ខ្លួនការតាក់ទងទៅនឹងអ្វីទៅជាទ្រព្យសម្បត្តិរបស់យើងអ្វីទៅជាបំណុលរបស់យើងអ្វីទៅជាទ្រព្យផ្ទាល់ខ្លួនរបស់យើងហើយតើធ្វើម៉េចដើម្បីចាត់ចែងលុយរបស់យើងគ្រប់គ្រងលុយដែលយើងមានចាអញ្ចឹងវាជាចំណេះដឹងមូលដ្ឋានគ្រឹះដែលទាំងអស់គ្នាគួរតែដឹងពីភាគច្រើនគឺយើងទៅធ្វើការយើងភាគច្រើនយើងចេះរបៀបគ្រប់គ្រងហិរញ្ញវត្ថុក្រុមហ៊ុនប៉ុន្តែចូលដល់ពេលនិយាយអំពីហិរញ្ញវត្ថុផ្ទាល់ខ្លួនតើយើងមានចំណេះដឹងនឹងអត់ចាពេលដែលយើងនិយាយពីទម្រង់រូបរាងធំលក្ខណៈក្រុមហ៊ុនលក្ខណៈសាជីវកម្មអីអញ្ចឹងគាត់អត់ចង់ខកខឹងនៅកន្លែងនេះទេអ្វីដែលគាត់ចង់និយាយគឺគាត់ចង់និយាយលក្ខណៈមីក្រូមានន័យថាសម្រាប់យើងផ្ទាល់ខ្លួនដែលយើងគួរតែដឹងបើមិនអញ្ចឹងទេយើងអាចមានលុយនៅពេលដែលយើងមានកម្លាំងធ្វើការប៉ុន្តែចុងចប់ទៅយើងអាចធ្លាក់ខ្លួនក្រនៅពេលដែលយើងអត់កម្លាំងធ្វើការបើមិនជាយើងអត់ចេះពីរបៀបគ្រប់គ្រងលុយខ្លួនឯង Yeah, okay. Thank you, Chị. Yeah, this is very interesting because yes, when you translated very well. I know. Yeah, now I become the professional translator. Okay. Yeah, Chị. So when talking about micro, it's really interesting part for me and for every one of us. Yes, I can hear you in Instagram, but I think in Facebook you lost the voice. Now back Just already. to... Now back. Okay, yes. Yes. Okay. Yeah.
Okay. So it's talking about personal finance management, it's talking about how to manage your own money. People kind of get confusing, what kind of management is this, because we don't have profit and loss, you know. We only have income and expense. So many different type of, how to manage apart from Yes, income and expense, salary and expense. yes. Okay, so actually it's very important. Every time we get the income, our salary or maybe this is income. Maybe for just to make it simple, I just like salary lah, very income. Okay, net income. So by the time we get our income, it is very important we divide it into the right post. Okay, for example, the first post actually we don't forget to give. Okay, because I believe in any religion, it's just the same. Okay, you're Christian, Buddhism, Muslim, whatever religion, we are always talking about giving. So it is very important. The first you pay back to your God. Okay, we pay back to our God. Okay, of course, when we pay back to our God, it can be represent for the unfortunate people, something like that. Okay, it's depend on you. Some people do it maybe like 5%. Maybe some people do it like 10%. Okay, so it's according to your decision. Okay, and the second thing, it is very important to save. Okay, for example, you earn you earn $2,000. Most of the people will spend $2,000. Yeah. Correct? Yes. Okay, they just think how much you earn, it's how much you spend. Actually, it's not like that, because according to Robert Kiyosaki, it's not how much money you earn, but the most important is how much money you can keep or you can save. Okay, and rich is not about how much money you earn. Rich is about how good you manage your money. So when you see somebody maybe earning like $10,000, okay, but if he or she cannot manage money well, actually she is not rich or he is not rich. Okay, not the amounts of the earning. Okay, because so many people also earning like $100,000 a month, but also they cannot manage money, and they categorized as rich. Kiyosaki. So and I also believe the same. You want to translate or I skip continue? Yeah, you want to finish first, then I just sum up. Okay, then the second thing is so meaning saving is very important. Okay, some people think maybe saving is for spending at another time. For example, somebody earned $2,000, and then they save, for example, $200. When they save $200, maybe they will use it in December for going to Europe. No, not this kind of saving. When I talk about saving, is go in, no go out. Okay, I call it go in, no go out thing. Okay, so this kind of saving is go in, no go out. Yeah. So don't build too many door. Okay, the door is one-way door. Yeah. So when they save this money, then no go out. What for? If this money is for saving for long term, for investment. Okay, when the amount is enough, they can put like investment, maybe in property, like maybe in another instrument. Because our topic is not about investment, so I just say simply it's for investment. Okay, when you enjoy this money, it is when you retire. Okay, so for example, when you are 30, you save. When you're retired at 60, you not get poor, because 30 years you will save a lot. So most of the people miss this one. They cannot stand because they see there is money in the saving account. Okay, then because they check in the ATM, there is money there, they tempted to use it. Yeah. The temptation to use it. That's really wrong. That's really wrong.
Okay, so saving is very important, and saving is about discipline. Dạ chị. Yeah. Okay. Okay. Yep. So maybe you translate first. Yeah, chị. Very interesting because now it's Thank you so much chị. So I would like to translate this. យ៉ាអញ្ចឹងសំណួរទី2របស់ខ្ញុំគឺខ្ញុំបានសួរគាត់អំពីតកតងទៅនឹងពេលដែលយើងនិយាយអំពីលុយមិញគាត់និយាយថាយើងនិយាយអំពីចំណេះដឹងហិរញ្ញវត្ថុគាត់និយាយអំពីចំណូលចំណាយអីចឹងអញ្ចឹងប្រាក់ចំណេញហើយនឹងខាត profit and loss ប៉ុន្តែសម្រាប់យើងបុគ្គលយើងអត់មានចំណេញខាតទេយើងមានតែចំណូលហើយចំណាយអញ្ចឹងខ្ញុំចង់សួរថាតើយើងអាចធ្វើម៉េចដើម្បីយើងចេះគ្រប់គ្រងចំណូលចំណាយហ្នឹងអញ្ចឹងហើយអញ្ចឹងគាត់ចាប់ផ្ដើមចេញជាមួយនឹងអូខេចំណូលយើងអាចនិយាយបានថាភាគច្រើនចំណូលបានមកពីប្រាក់ខែអញ្ចឹងតើពេលដែលយើងទទួលបានប្រាក់ខែអ្វីដែលយើងគួរធ្វើអញ្ចឹងអ្វីដែលយើងគួរធ្វើដំបូងបំផុតហ្នឹងគឺបែងចែកទៅតាមអ្វីដែលមានន័យថាតាមប្រអប់ដែលយើងត្រូវចែកចាអញ្ចឹងក្នុងហ្នឹងទី1ដែលគាត់លើកទឹកចិត្តគឺការធ្វើបន់ចាអង់គ្លេសគេថា gift អញ្ចឹងអ្នកនរនេះជ្រើសធ្វើបន់តាមប្រភេទបន់ដែលអ្នកនរនេះចង់ធ្វើយើងអាចថ្វាយទៅឈើយើងអាចថ្វាយទៅវត្តឬក៏ស្អីឬក៏ធ្វើបន់កន្លែងនេះគឺមានន័យថាយើងធ្វើបន់យើងឲ្យទៅកាន់អ្នកដែលគាត់អត់ទៅមានសំណាងឬក៏អ្នកដែលខ្សត់ខ្សោយចាអញ្ចឹងគឺចន្លោះពី5ទៅ10%នៃប្រាក់ខែរបស់យើងនេះគឺជាកន្លែងដែលគួរឲ្យចាប់អារម្មណ៍ពីព្រោះប្រហែលជាគ្នាយើងភាគច្រើនអត់មានបានលុយមកយកទៅធ្វើបន់មុនទេប្រហែលជាបានលុយមកយើងយកទៅទិញអ្វីដែលជារបស់ផ្ទាល់ខ្លួនមុនចាអញ្ចឹងដល់ពេលទី2គាត់និយាយអំពីការសន្សំ saving អញ្ចឹងគាត់ថានេះគឺសំខាន់មែនទែនឧទាហរណ៍បើសិនជាអ្នកទាំងអស់គ្នាមួយខែ$2,000អ្នកទាំងអស់គ្នាសន្សំ10%គឺ$200អញ្ចឹងប៉ុន្តែអ្នកមួយចំនួនធំគឺគាត់មានអារម្មណ៍ថាអ្វីដែលអ្នកទាំងអស់គ្នាទៅរកបានគឺត្រូវតែចាយអញ្ចឹងអ្នកខ្លះរកបាន2000គាត់ចាយ2000ទៅវិញហ្មងចាអញ្ចឹងគឺមិនមែនមានន័យថាអ្នកមានគឺមិនមែនមានន័យថាអ្នកអាចមានសមត្ថភាពរកលុយបានច្រើននោះទេប៉ុន្តែតើអ្នកអាចមានសមត្ថភាពគ្រប់គ្រងលុយបានប៉ុណ្ណាចាអញ្ចឹងដូច Robert គាត់បាននិយាយដូចគ្នាអញ្ចឹងការសន្សំគឺសំខាន់អ្នកខ្លះគាត់រកបានមួយខែដល់ទៅ100000ប៉ុន្តែគាត់អត់ចេះគ្រប់គ្រងលុយគាត់ចង់ចាប់ទៅនៅតែក្រដដែលអញ្ចឹងការសន្សំគឺសំខាន់អញ្ចឹងបើសិនជាយើងអត់សន្សំទេវាគ្រាន់តែពេលវេលាមុនហើយនឹងក្រោយយើងនឹងប្រឈមមុខមួយវិបត្តិចាអញ្ចឹងឧទាហរណ៍ករណីនេះរកបានខែ2000សល់10% 200អញ្ចឹងមានន័យថាយក200ហ្នឹងសម្រាប់ទៅដើរលេងទៅអឺរ៉ុបទេចាមិនមែនទេពាក្យថាសន្សំ saving គឺមានន័យថាចូលអត់ចេញចាចូលអត់ចេញតែប៉ុន្តែដល់ពេលនិយាយអត់ចេញហ្នឹងលុយហ្នឹងគាត់មានអារម្មណ៍ថាទៅមិនទៅខំរកលុយហើយបានចាយអញ្ចឹងគឺលុយហ្នឹងយើងសន្សំសម្រាប់ទុកវិនិយោគចាសម្រាប់ទុកវិនិយោគអញ្ចឹងវិនិយោគកន្លែងនេះនៅពេលដែលលុយនឹងគ្រប់យើងអាចវិនិយោគទៅលើអចលនទ្រព្យឬក៏វិនិយោគទៅលើអីផ្សេងៗតាមដែលយើងចង់ធ្វើចាអញ្ចឹងពេលដែលយើងឧទាហរណ៍សម័យឥឡូវឧទាហរណ៍ថាសម័យមើលថាយើងឥឡូវ30យើងសំពីឥឡូវរហូតដល់60ពេលដែលយើងចូលនិវត្តន៍អញ្ចឹងយើងអាចបានលុយមកកញ្ចប់ធំប៉ុន្តែអ្វីដែលគួរឲ្យអ្នកនរគ្នាកត់ចំណាំគឺពេលដែលឃើញលុយមកកញ្ចប់ធំនៅក្នុងកុំយើងអាចមានគេហៅថាការលបួងចង់ចាយលុយអញ្ចឹងកន្លែងហ្នឹងគឺត្រូវតែទុកកាត់ខ្លួនឯងឲ្យជាប់បើមិនអញ្ចឹងទេយើងនឹងចង់ចាប់ទៅអាយុ60ឆ្នាំអស់លុយលេងអញ្ចឹងគឺការសន្សំគឺស្មើនឹងការមានវិន័យ saving is ស្មើនឹង discipline okay so thank you so much she already done the translation and then so you want to add I on think this after this I can speak Khmer. So No, because a lot of Khmer is watching, so it's better we a little bit translate so that they can catch all the meaning. Because your wisdom here is very amazing. You know, not everybody have the get the salary and then know how to give and then know how to save properly. Like me myself, when you see the money is bigger in your account, you tend to want to do something with that money. Yes. You know, the temptation is very strong. Yeah. Now we are not going very detailed, so but I believe they maybe people want to learn more. We really need to take like the simple one is about maybe 2 hours, really a webinar to talk about this. Yeah, but this is roughly first for get the information. Yeah. Okay, so it's saving. Then it is very important. So this kinds of saving is for long term. So many people in the world, when they are productive age, they earn a lot of money, but because no saving, because some people earn 2,000, spend 2,000, and the worst is because of the job and the company, then many credit card, many bank offer them credit card, right? And then what happened? Some people, because of cannot control the spending pattern, cannot the spending habit. What happened is they just spend first before they receive the money. Okay, for example, the salary is the first of the month. Okay,
when they are at the calendar is 20, for example, 20, or they think, oh, no problem, I spend first because when on first I will get salary, then I can pay my credit card. What happened is it's happened like now, pandemic. Yeah. Okay, for example, February they spend. Okay, the credit card they plan to pay it on March. What they happen because of the pandemic, the economic crisis, then company cut their salary half or maybe lay off. So what happened? They cannot pay all the credit card, right? So this is happening now. This is happening really now. And then they cannot get the solution. Some people, even they pay the credit card with installment. For example, they buy like a branded bag, branded shoes, branded clothes, or for example, this kind of thing. Some even they go abroad, they go for the holiday uh, using credit card. So this is so poor, you know. For example, they in December they think, okay, no problem, I pay installment. They go for people to Europe, they spend maybe 10,000 US dollar. They think they can pay it in 10 months. But in March, their salary being cut, okay, or maybe they're being laid off because of the economic crisis during the pandemic. So what happened is now is they cannot pay the installment, correct or not? Yeah. Okay, and then they trap into this debt. They trap into this debt, and then the situation become even worse. No income, but the installment they still have to pay. So then they think, okay, maybe I can sell car, sell this or that. Okay, so this is not the solution. So therefore, the very important thing is don't spend anything that not if you have not received the money, and spend all the allocated one. Yeah, for example, the saving for the financial freedom account, then you cannot spend. You only can spend the portion that you allocated for spend. Yeah, which in our management money management method we call it play account. So you or long-term saving for spending. For example, if you want to go to Europe, for people of you, okay, you need 10,000 US dollar, then you must save it from now. By the time your money accumulation is 10,000, you can go. But if the money not reach 10,000, only 5,000, you just go to Singapore lah. Don't push yourself, go to Europe. Correct, yeah. So this is hi Vincent, Pagi. So this is the habit that most of the people get wrong because they never manage. So they just use the money based on the balance in the saving account. Okay, so the one that saving that I save for the future investment must put in a different bank account, and very important, don't make ATM for that account. Okay. You try to make it as difficult as possible to withdraw the money. Otherwise, oh, I still have money. I still have money. Oh, the temptation there. Yeah, so the best So way is to open this account and give the code everything to the wife for the husband. Correct. Sorry, Vincent. Because you let lady talk, because it's supposed to Vincent and Matthias talk because they let the lady talk. So now we make benefit for the lady. Yeah, chị. You make Okay, a good you point want to for all the translate ladies. Yeah, I translate first. Okay. Okay chị so អរគុណ thank you chịចឹងអ្វីដែលគាត់និយាយវគ្គនេះគឺវាពិតជាកាន់តែពិសេសតទៀតហ្នឹងហើយអញ្ចឹងមិនយើងនិយាយអំពីបើសិនជាយើងអត់មានវិន័យក្នុងការសន្សំលុយទេចុងបញ្ចប់ទៅយើងនៅតែអត់មានលុយសល់ឬក៏យើងប្រើពាក្យអាក្រក់ស្ដាប់ថាក្រអញ្ចឹងអ្វីដែលយើងត្រូវធ្វើមានន័យថាយើងត្រូវគិតទៅលើអ្វីដែលជាការសន្សំសម្រាប់រយៈពេលវែង
ចឹងណាដូចគាត់និយាយថាពេលដែលយើងនៅមានកម្លាំងធ្វើការភាគច្រើនគឺយើងពេញទៅដោយប្រសិទ្ធភាពក្នុងការធ្វើការរកស៊ីអញ្ចឹងពេលហ្នឹងគឺយើងសំយើងរកបានច្រើនអត់មែនសំទេគឺយើងរកលុយបានច្រើនអញ្ចឹងប៉ុន្តែមនុស្សមួយចំនួនគឺគាត់រកបានច្រើនគាត់ក៏ចាយទៅវិញច្រើនដូចគ្នាដែរអញ្ចឹងអ្វីដែលយើងត្រូវធ្វើគឺយើងត្រូវចេះគ្រប់គ្រងទម្លាប់ក្នុងការចាយលុយរបស់យើង spending habits អញ្ចឹងយើងត្រូវគ្រប់គ្រងវាឲ្យបានអញ្ចឹងមានន័យថាបន្ទាប់ពីយើងចាប់ផ្ដើមបានលុយឧទាហរណ៍គាត់និយាយពីរឿងទម្លាប់នៃការចាយលុយមានអ្នកខ្លះគាត់បើកប្រាក់ខែថ្ងៃទី1ឬក៏គាត់បើកប្រាក់ខែថ្ងៃទី30 31អីអញ្ចឹងដល់ថ្ងៃ20គាត់ចាប់ផ្ដើមចាយលុយមុនបដាពីព្រោះអីគាត់រំពឹងថាពេលដែលថ្ងៃទី31ឬក៏ថ្ងៃទី1គាត់នឹងបានប្រាក់ខែតែចៃដន្យឧទាហរណ៍ដូចករណី pandemic covid នេះអញ្ចឹងឥឡូវពេលដែល covid នឹងកើតអញ្ចឹងដល់ទៅពេលប្រាក់ខែមានបានថ្ងៃទី1ណាក្រុមហ៊ុនមួយចំនួនតកែកាត់ប្រាក់ខែបុគ្គលិកមួយចំនួនគឺគេពជាពេលបើកប្រាក់ខែអញ្ចឹងយើងនឹងប្រឈមមុខជាមួយនឹងហានិភ័យឯពេលហ្នឹងហើយបើសិនជាអ្នកខ្លះគាត់មានទម្លាប់ចាយ credit card ឧទាហរណ៍អ្នកខ្លះគាត់ចូលចិត្តប្រើ credit card ចាយទិញកាបូប brand ទិញសម្ភារៈ brand អីអញ្ចឹងគាត់ឆូតមុនអញ្ចឹងដល់ទៅពេលប្រាក់ខែ delay ដោយសារ covid អញ្ចឹងគាត់អត់មានលុយបង់ credit card អញ្ចឹងវាខ្លាយទៅជាបំណុលហើយមានមួយសេរីទៀតគឺគាត់ចាយ credit card ដើម្បីខ្ចីលុយគេដើរលេងអញ្ចឹងអាហ្នឹងដល់ទៅពេលគាត់គិតថាខ្ចីគេ 10000 ទៅដើរលេងអឺរ៉ុប10ខែគាត់សងគេអស់ហើយតែដល់ពេលឥឡូវមានបញ្ហា covid អញ្ចឹងគាត់មានលុយពីណាបើសិនជាប្រាក់ខែត្រូវកាត់ពាក់កណ្ដាលអញ្ចឹងវាខ្លាយទៅជាបំណុលបាត់ហើយចាអញ្ចឹងគឺកន្លែងនេះអ្នកទាំងអស់គ្នានឹងត្រូវជាប់ខ្លួនគាត់ប្រើពាក្យថា scrap អញ្ចឹងគឺត្រូវជាប់អន្ទាក់ចូលទៅក្នុងបំណុលដែលអត់ដឹងខ្លួនដោយសារតែយើងគិតអាទម្លាប់នៃការគ្រប់គ្រងលុយចាយលុយបែបហ្នឹងអញ្ចឹងមួយទៀតគឺគាត់និយាយអំពីច្បាប់អញ្ចឹងមានន័យថាគាត់ថាច្បាប់នៅកន្លែងនេះគឺច្បាប់ហិរញ្ញហិរញ្ញវត្ថុគឺកុំចាយអ្វីដែលមិនទាន់ដល់ដៃយើងចាកុំចាយអ្វីដែលមិនទាន់ដល់ដៃយើងចាយអ្វីដែលយើងត្រូវចាយមានន័យថាលុយហ្នឹងគឺជាលុយសម្រាប់ចាយជាពិសេសគឺកុំចាយអ្វីដែលហៅថា FFA Financial Freedom Account ដែលធ្វើឲ្យថ្ងៃអាណាដែលយើងត្រូវចាយនៅក្នុងភាសាហិរញ្ញវត្ថុកន្លែងនេះគេនិយាយថា play account អញ្ចឹងលុយហ្នឹងគឺយើងសម្រាប់យកមក play ឧទាហរណ៍បើសិនជាយើងចង់ទៅអឺរ៉ុបឧទាហរណ៍ថាមួយជើងទៅអឺរ៉ុបហ្នឹងអស់$10000អញ្ចឹងយើងត្រូវសន្សំប្រហែលខែដើម្បីឲ្យបានគ្រប់ទៅអឺរ៉ុបឧទាហរណ៍ថាបើដល់ខែហ្នឹងហើយយើងសន្សំអត់គ្រប់ឧទាហរណ៍បានតែ5000អញ្ចឹងយើងកុំទៅអឺរ៉ុបទៅយើងដូរទៅត្រឹមស៊ីងកាពូទៅហ្នឹងគឺគាត់និយាយចឹងអញ្ចឹងអាទម្លាប់ហ្នឹងវាអាចធ្វើឲ្យយើងល្អអាចធ្វើឲ្យយើងខុសខ្លាំងមែនទែនបើសិនបើយើងអត់ចេះគ្រប់គ្រងអាលុយសន្សំហ្នឹងទេថ្ងៃក្រោយទៅយើងមានបញ្ហាហើយគាត់ប្រាប់មួយទៀតថាត្រូវតែមានគណនីសន្សំមួយសម្រាប់ការវិនិយោគទៅថ្ងៃអនាគតហើយគណនីសន្សំសម្រាប់ការវិនិយោគទៅថ្ងៃអនាគតនេះគឺហាមដាក់ ATM card ហាម apply យក ATM card មានន័យថាកុំឲ្យមានកាត ATM ហើយធ្វើម៉េចឲ្យ account មួយហ្នឹងពិបាកដកមានន័យថាយើងប្រើជា passbook ឬក៏យើងប្រើជា password ឬក៏យើងប្រើជាសញ្ញេ4 10 20នាក់អីអញ្ចឹងដើម្បីកុំឲ្យវាពិបាកដកអញ្ចឹងណាអញ្ចឹងកន្លែងហ្នឹងខ្ញុំក៏ប្រាប់ថាកន្លែងហ្នឹងបើអាចប្តីទាំងឡាយដាក់ឈ្មោះប្រពន្ធទៅអញ្ចឹងមិនបាច់ដកទេដាក់លុយហ្នឹងក្នុងហ្នឹងហើយសំទៅឲ្យប្រពន្ធទៅ Okay so thank you Chi that's all for the translation I only understand you ATM and password. yeah I try to mix up with the English word so you understand the progress of my translation okay the other interesting question I don't know that it's happening in Indonesia or not but I can see it's really happening in Cambodia because the real estate was booming before the COVID-19 so everybody borrow the bank money to invest in real estate and then now they end up with something big so what is your suggestion in this case? Yeah, it's actually happening also like now most of the property before for example apartment most of the one that rent apartment is the expat the worker from expat or some people that from other city they come to Jakarta they work in Jakarta so they rent because we also have some apartment also we have like rumah kos boarding house. Okay, we also like have a boarding house. Usually is fully occupied, but some of rental there. Usually they it's full occupied, but now because they lost their job, they go back to their hometown. So now the occupancy rate is low. Okay, now of course when they low, then our income and to pay to bank installment is minus. Correct? Yeah. It's minus cash flow. So these kinds of things I think happen all over the world. So very important. Why we have to understand financial literacy and also money management very well. For example, before maybe we just borrow money and then we just invest. We don't have any like financial freedom account. We don't have any saving. So we don't prepare any. We don't prepare condition like this happen. Okay,
we think everything will run smoothly. For example, we are talking about maybe many years ago, like 10, 9, 8 years ago, maybe the property is good, especially like 15 years ago, the property is good. But when we do investment, we also have to prepare, okay, when the macroeconomy situation not run well. Okay, for example, we have financial freedom account, okay, which is if the cash flow in our property is minus, we have a backup from here. Okay, we are not taking the backup from our necessity. Yeah, if we take backup from necessity, maybe we have cut off our kids' education, maybe we have cut off our lifestyle. So that's not a good way. Yeah, so that's why before we jump into investment, we also have to understand the investment itself. So not just simply everybody go that side and then we go that side. That's not right also. Yeah, so we need a mentor. We need to consult these kinds of thing, yeah, before we do it. For example, I'm not good in forex, I'm not good in future trading. Okay, so of course, if I go and just jump because I have money, or maybe I borrow money, maybe, yeah, I will like skydiving, but cannot. I mean, the parachute is not out, yeah. So I just like, okay. So Yeah. so because we are not going to talk very detailed, so the point is now we have to manage the basic first. Yeah. Very important. You get used to discipline first to manage the basic. What is the manage the basic? You get income, you spread for give, you spread for saving. Really discipline, don't touch this investment saving. Okay, and then you spread some for your spending. So this discipline is very important, so we not go overspending. Yeah, because some people have a spending pattern is spender. Okay, when they spender, it's very dangerous. Okay, have balance in the account, they will spend anything. So that's why we have to allocate certain amount, certain percentage. For example, 10%. Okay, then they can spend only this 10%. Okay, if this 10% cannot buy Gucci bag, don't ever try to buy Gucci bag. Yeah, because some people, because of the spender and too much see things from social media, they earn 2,000, they can buy Gucci bag 2,000. That's crazy things happen anywhere in the world. Okay, but if you spend 2,000, okay, your spending account is 200, then you just buy a bag maybe $100. Okay, well, but it's not cool. Yeah, if you want to be cool, then you earn 10,000 US dollar. Correct or not? Yeah, Yeah. correct. So we have, and then we also have to put like allocate a certain amount for our education, not for our kids' education, but for our education. Okay, our education is like to keep learning from books, from audio, from training, from seminar. Okay, to earn knowledge. Okay, how to earn more, how to more success, how to manage money, and all these kinds of things. And also, yeah, so manage this allocation, and how to build up a strong discipline. Okay, strong discipline, that's the key. When people do this before this crisis, this pandemic crisis, this economic crisis, when they do this correctly, they have nothing to worry during this crisis. They don't have to change any lifestyle during this crisis. But for people that never manage their money, okay, when this
crisis coming, this pandemic create crisis, right? Then they have to suffer. They have to suffer because they don't have any buffer in their bank account, yeah, for back up their investment, which is not go as smooth as they think, or back up their lifestyle, okay, and also back up the education. So a lot of people is just because they don't do the right thing before the crisis. Okay, I think you need to translate. Yeah, Chi. So this is right to our topic. That means financial knowledge save you from crisis. So you hit to the right point. So thank you so much, Chi. And then I translate first. Bear with me for a while. Okay. Yeah. អញ្ចឹងអរគុណអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំនឹងបកប្រែអ្វីដែលគាត់និយាយមិញដោយសារសំណួររបស់ខ្ញុំគឺជាសំណួររបស់ខ្ញុំដែលខ្ញុំនឹកឃើញភ្លាមៗហើយខ្ញុំក៏អត់បាននិយាយទៅគឺដោយសារតែខ្ញុំមានគ្នាយើងមួយចំនួនក៏សួរខ្ញុំដោយសារតែគាត់កំពុងតែនៅក្នុងស្ថានភាពជាប់គាំងមួយដោយសារគាត់បានខ្ចីលុយធនាគារយកទៅទិញដីធ្លីហើយដល់ពេលឥឡូវវាជាប់គាំងប្រាក់ខែរបស់គាត់ត្រូវគេកាត់ហើយអញ្ចឹងគាត់អត់មានចំណូលអញ្ចឹងគឺគាត់ត្រូវបង់ការប្រាក់ធនាគារចាអញ្ចឹងគឺខ្ចីលុយគេយកទៅទិញដីចាអញ្ចឹងសម្រាប់ជីគាត់បាននិយាយថាដូចគាត់អញ្ចឹងគាត់និយាយអំពីការវិនិយោគការពិតទៅ topic របស់យើងថ្ងៃនេះគឺអត់និយាយអំពីការវិនិយោគទេប៉ុន្តែគឺគាត់ឆ្លៀតបន្ថែមដោយសារវាជាសំណួររបស់ខ្ញុំអញ្ចឹងគាត់និយាយថាអញ្ចឹងគាត់មានផ្ទះជួលគាត់មាន apartment ជួលអញ្ចឹងប៉ុន្តែឥឡូវនេះស្ថានភាព COVID ធ្វើឲ្យអ្នកជួលផ្ទះគាត់អ្នកជួល apartment របស់គាត់ហ្នឹងគឺសុំ delay សុំពជាពេលអញ្ចឹងណាវាអត់រវល់ដូចពីមុនចេញពីមួយចូលមួយអ្នកជួលហើយអញ្ចឹងគាត់ថាភាគច្រើនតើតទៅនឹងការជួល apartment អញ្ចឹងគឺអ្នកជួលភាគច្រើនជាជនជាតិបរទេសដែលមកធ្វើការឬក៏អ្នកផ្សេងមកពីខេត្តផ្សេងមកធ្វើការអីអញ្ចឹងដល់ទៅពេលឥឡូវមានស្ថានភាព COVID អញ្ចឹងអាការជួលហ្នឹងវាធ្លាក់ចុះដូចគ្នាអញ្ចឹងហ្នឹងមានន័យថាដល់ទៅពេលពួកគាត់អត់មានការងារធ្វើគាត់បាត់បង់ការងារធ្វើឬក៏ត្រូវកាត់ប្រាក់ខែអញ្ចឹងក៏អត់មានលុយបង់ទៅធនាគារទេអញ្ចឹងដូច្នេះហើយបានជាយើងត្រូវតែចេះដឹងអំពីគេហៅថាភាសាហិរញ្ញវត្ថុចំណេះដឹងហិរញ្ញវត្ថុមួយហ្នឹងអញ្ចឹងគឺយើងត្រូវបើសិនជាយើងអត់មានលុយសន្សំសម្រាប់វិនិយោគ FFA ដែលខ្ញុំនិយាយមិញអញ្ចឹង Financial Freedom Account ឬក៏លុយសន្សំសម្រាប់អនាគតរបស់យើងហ្នឹងយើងមិនអាចត្រៀមឬក៏យើងអត់បានរៀបចំសម្រាប់ស្ថានភាពគ្រោះអាសន្ន COVID ដែលកើតឡើងនេះទេយើងអាចប្រឈមមុខប៉ុន្តែបើសិនជាករណីដែលយើងបានត្រៀមរៀបចំមុនអានឹងវាគឺជារឿងផ្សេងការវិនិយោគទៅលើអចលនទ្រព្យគាត់និយាយថាកាលពី 4-10 ឆ្នាំមុនគាត់និយាយនៅក្នុងប្រទេសគាត់គឺល្អប៉ុន្តែឥឡូវនេះគឺយើងត្រូវគិតហើយសំខាន់គឺយើងត្រូវមានសម្ពាធទុនមួយចំនួនសម្រាប់ថាតើពេលដែលស្ថានភាពអាសន្នបែបហ្នឹងយើងមានលុយសម្រាប់ទប់ទល់មួយការវិនិយោគនឹងអត់ចាបើមិនអញ្ចឹងទេគេហៅថា cash flow backup សម្រាប់ការវិនិយោគចាបើមិនអញ្ចឹងទេការវិនិយោគរបស់យើងពេលដែលវាត្រូវទាលុយយើងដាក់ចូលបង់ធនាគារបង់អីហ្នឹងអញ្ចឹងយើងនឹងត្រូវទាញចេញពី account ផ្សេងអ្នកខ្លះក៏ត្រូវបង្ខំចិត្តកាត់លុយកូនរៀនបង្ខំចិត្តកាត់បន្ថយ lifestyle គាត់ដើម្បីយកលុយទៅទប់ទល់ជាមួយនឹងកម្ចីធនាគារដើម្បីវិនិយោគហ្នឹងអញ្ចឹងគាត់និយាយថាមុនពេលដែលអ្នកទាំងនេះសម្រាប់ចិត្តធ្វើការវិនិយោគត្រូវគិតឲ្យបានច្បាស់ជាពិសេសបើអាចគឺត្រូវមានគ្រូត្រូវមាន mentor មួយច្បាស់លាស់ដែលយើងអាចប្រឹក្សាយោបល់មួយគាត់បានមុននឹងយើងសម្រាប់ចិត្តធ្វើការវិនិយោគចាកុំចេះតែចង់នឹកឃើញចូលវិនិយោគពឹបភ្លាមដែលខ្ចីលុយអញ្ចឹងគឺគាត់ថាដោយដែលអ្នកលោតអ្នកទាំងនេះដែលឃើញគេលោត skydiving នៅលើយន្តហោះអីទៅចុះមកអញ្ចឹងហើយអាឆាត់យកហ្នឹងវាអត់រលាស់ហើយមានអីកើតឡើងអញ្ចឹងអ្នកលោតពីលើមេឃមកហើយឆាត់អត់រលាស់អញ្ចឹងគឺមានន័យដូចគ្នាអញ្ចឹងគឺអាចមានគ្រោះថ្នាក់ដល់ជីវិតអញ្ចឹងអ្វីដែលសំខាន់នៅកន្លែងនេះដោយសារយើងអត់និយាយពីការវិនិយោគទេយើងនិយាយអំពីមូលដ្ឋានគ្រឹះនៅក្នុងចំណេះដឹងហិរញ្ញវត្ថុអញ្ចឹងគឺអ្វីដែលសំខាន់គឺគាត់ចង់ប្រាប់ថាអ្វីដែលយើងត្រូវចេះគឺមានវិន័យទៅលើមូលដ្ឋានគ្រឹះមួយចំនួនសិនអញ្ចឹងគឺមានថាពេលដែលយើងបានចំណូលមកតែអ្វីដែលយើងត្រូវធ្វើគឺយើងត្រូវបែងចែកវាជាផ្នែកឧទាហរណ៍ទៅលើការធ្វើបន់ទៅលើការសន្សំសម្រាប់វិនិយោគហើយនៅទៅលើការចំណាយអ្វីដែលសំខាន់គឺវិន័យគឺពិតជាអ្វីទាំងអស់អញ្ចឹងយើងនឹងមិនចាយលើសទេព្រោះអីមានប្រភេទមួយចំនួនគាត់គេហៅថាប្រភេទ spender អ្នកគេបែងចែកមនុស្សជា4ប្រភេទកាប់ទៅតាក់ទងទៅនឹងទម្លាប់ក្នុងការចាយលុយមួយក្នុងចំណោមហ្នឹងគឺ spender អញ្ចឹង spender ឲ្យតែមានលុយក្នុងកុងគាត់ចាយហើយឲ្យតែមានលុយក្នុងកុងគាត់ចាយហើយអញ្ចឹងសម្រាប់ករណីនេះជីក៏ប្រាប់ថាយើងកន្លែងហ្នឹងសម្រាប់ចាយយើង 10% នៃចំណូលឧទាហរណ៍យើង 2000 យើងមាន200អញ្ចឹងមិនមែនមាន200បើសិនតែ200ហ្នឹងទិញកាបូប Gucci បានទិញទៅអញ្ចឹងណាប៉ុន្តែសម្រាប់គាត់និយាយថាបើសិនជា2000ដាក់ចូល200គាត់ឲ្យទិញតែ100បានហើយកុំទិញអស់ទាំង200ហ្នឹងទៀតអញ្ចឹងណាអញ្ចឹងបើសិនតែយើងថាហើយបើ100ហ្នឹងក៏យើងអត់ឆ្លាញ់កាបូបតម្លៃ100ទេអញ្ចឹងគាត់ថាអញ្ចឹងបើអត់មានជម្រើសអ្នកអត់ឆ្លាញ់កាបូបតម្លៃ100ហ្នឹងទេអញ្ចឹងរកលុយឲ្យបាន10000ទៅចារកលុយឲ្យបាន10000ទៅអញ្ចឹង 10% យើងឡើង1000ហើយអញ្ចឹង2ខែយើងអាចទិញ Gucci បានមួយហើយអញ្ចឹងអ្វីដែលសំខាន់គឺបើសិនជាយើងអត់មានទម្លាប់ក្នុងការគ្រប់គ្រងហ្នឹងទេថ្ងៃក្រោយទៅយើងអាចខើចលុយពី account ផ្សេងយកមកចាយយកមកទប់ទល់ឧទាហរណ៍អ្នកខ្លះអាច
យកលុយផ្សេងអី lifestyle ធ្លាក់ចុះដោយសារតែយើងអត់មានចំណូលគ្រប់គ្រាន់អញ្ចឹងណាអញ្ចឹងមួយទៀតអ្វីដែលយើងត្រូវទុកគឺទុកសម្រាប់រៀនផ្ទាល់ខ្លួនឯងអញ្ចឹងខ្លួនឯងត្រូវតែបន្តរៀនមិនមែនដើម្បីកូនរៀនទេណាគឺយើងរៀនពីព្រោះពេលដែលកាលណាយើងរៀនមិនថាទិញសៀវភៅរៀនមិនថារៀនតាមអូឌីយ៉ូមិនថា online seminar ឬក៏ seminar អីផ្សេងទេយើងអាចរៀនពីរបៀបគ្រប់គ្រងលុយគ្រប់គ្រងហិរញ្ញវត្ថុធ្វើឲ្យមានភាពជោគជ័យអីផ្សេងហ្នឹងគឺដើម្បីឲ្យថ្ងៃក្រោយទៅយើងអាចមានលទ្ធភាពរកលុយបានកាន់តែច្រើនអញ្ចឹងអ្វីដែលសំខាន់គឺពីរគន្លឹះដែលនៅទីនេះគឺគាត់និយាយទី1គឺចេះចាត់ចែងលុយតាម account របស់វាទី2គឺមានវិន័យក្នុងការគ្រប់គ្រងហិរញ្ញវត្ថុជាមូលដ្ឋានអញ្ចឹងពេលដែលយើងធ្វើអារឿងទាំងអស់នឹងត្រឹមត្រូវកន្លងមកអញ្ចឹងទោះបីជាមានវិបត្តិយ៉ាងណាក៏អត់ពាក់ព័ន្ធមួយយើងដែរប៉ុន្តែបើសិនជាយើងអត់បានធ្វើវាតាំងពីដំបូងមកអញ្ចឹងយើងនឹងអាចវេទនាចាយើងនឹងអាចឈឺចាប់យើងនឹងអាចរងគ្រោះជាពិសេសចំពោះអ្នកដែលវិនិយោគដែលអត់បានគិតទុកមុនអញ្ចឹងករណីនេះយើងអត់មានលុយសពួរទុកនៅក្នុងធនាគារអញ្ចឹងយើងអត់មានទុនបំរុងទេអញ្ចឹងយើងពិតជាគ្រោះថ្នាក់មែនទែនអញ្ចឹងយើងអាចកាត់បន្ថយ lifestyle អាចកាត់បន្ថយលុយកូនលុយចាយលុយអីផ្សេងៗទាំងអស់ដើម្បីទប់ទល់ជាមួយចំណាយអស់ហ្នឹងអូខេអរគុណអ្នកទាំងអស់គ្នា thank you so much done translation so do you still have time to go with us yeah sure Okay, so the last question, the last question, because I understand that you are very busy. I don't want to take much of your time, and also to give much to our friends because I think it's too much for them, and also too much for me. You know, the more you give, the more we feel like, oh my God, it's very wrong. We done in the beginning is really wrong. Yeah. Okay, so in terms of right now, okay, example, now we already in the crisis, pandemic is already here, and then we already in the financial crisis. So what is your advice? What is the next step for us? Okay, so for those for those that they still get income, for example, they are not being laid off or not being cut salary cut, okay, and of course for those who already have okay, maybe I talk for the one that already lost the job and no income, okay, yes for that one, okay. Then don't just crying, okay, crying never solve your problem. Okay, now it is very important because now we are going new normal. This is called new normal. So to facing this new normal, what we need to do is we must go very fast to change our mindset. Okay, find solution how you can get income. For example, you start doing a business. Is it the right time to start business during the crisis? Yes. Okay, in any crisis, there is always opportunities. Okay, a lot of opportunity is still there. You just need to find the right one. Okay, for this, because we are not talking about the opportunity, maybe we can talk in some other time. You connect to Terry, okay, you connect to Terry, or maybe you connect to me, because you still have a lot of, because in any crisis, some other people earning good money, some other people lost money. This is life, okay, but you have to fight, because as I said before, you just cannot like staying at home doing nothing and hope the change, hope the condition pass very fast. Even though the profit over very fast, for example, maybe in the next 1 or 2 months, but many company get being impacted by the condition. So most probably they don't open new job vacancy. Correct or not? Correct, right? So it means it's not easy after next 2 months to find a new job. Okay, so what I suggest is bring up, okay, bring up your other potential, okay, create your own job, create your own business, build your own business. So this one we can do from now, okay, because many opportunity, for example, like online, we can do, okay. And then the second, for the one that still have jobs, okay, still have jobs, still have income. The first is happen to you. Don't think because you still have job, you still have income, then okay, no problem. No, I suggest you earn more. Okay, because we learn from this crisis, we never know
before this crisis, the travel industry is booming, correct or not? Yes, but suddenly it's true, meaning the things that you do, maybe you work in a company, good company, okay, we never know, okay, the impact of this crisis to your company. So my suggestion is, even though you already have income, my suggestion is you earn more. How to earn more? Of course, you cannot ask increase of salary in this moment. What you do is, I find other income, okay? Put your time, okay, push yourself, okay, by build your own business also beside your job. And this one is very important because related to our topic, is do simplicity during this moment. Learn how to simplify, make simplicity. For example, before, maybe we every time go lunch and go dinner, we order like juice. Maybe we still can now order online juice, online coffee, all these kinds of things. Okay, start learn from now. Stop these kinds of expense. Okay, like maybe we buy for example, like we buy shampoo, we buy soap, we buy makeup, we buy whatever. Okay, maybe before we buy at this price, but end up we cannot save money. Okay, now this is the time for us to simplify. If we cannot save money at all, that means we suppose go simplicity to this level. Okay, maybe for example, we buy a bottle of shampoo, $20. Now maybe we have to find the $10 one. Okay, because we need saving. Now it is a time to practice saving. Okay, then we reduce. Then we have more money. Okay, this money you can put on your saving. Okay, many things like food. Okay, maybe before we order food like one meal $10. Okay, now you order meal maybe $5, or maybe you cook by yourself. Before maybe we never cook, but now because of the pandemic, you will learn to cook. Then you get saving. So now I think this is a very best time for us to learn to make simplicity in our expense. By the time we put simplicity, then we have more money, right? Okay, maybe before we spend like $500, 10,000, $1,000 a month. Now, because of simplicity, we have more. Then we learn, and when we save, then we get used to. For 1 month, 2 months, 3 months, we get used to. This is the good time for us to build these kinds of discipline. Yeah. So for those already impacted by the crisis financially, or for those that have not impacted, not impacted by the financially by the crisis, it is a good time to save money. Okay, starting for saving first. This is very important. Everybody must have discipline in these things. Saving. Before we are talking about, if you cannot do saving, don't talk about investment. Okay, because it's another step. Investment is the step is after saving. So if everybody can have this discipline, a lot of topic that we can talk. Okay, Chi. So does that mean if we prove that we can do the saving properly, and then you will teach us more the next topic? Yeah. Okay. So I book your time. Now. So we will encourage everyone who is watching today, yeah, to have a very good discipline together. So yeah, so I will have my financial guru here, my business guru, my life guru here. She already give a word for every one of us. So you guys will get to hear from her more how to become financial freedom like her. Yeah. Okay, If you cannot Chi. save,
then no time. Dear, that If is you prove you very can kind save, of you. if you prove you can save, yeah, you can build this in discipline. We go together because financial freedom only can happen for those that have good management. Management is about discipline. I think it's lost. Oh, I don't know Oh, what I happened think to it's my no, IT. no, it's okay. No, it's okay because it is hit 1 hour. Oh, like that đó chị. Okay, yeah. It's okay because Mm. because we almost finished the session also, right? Yeah, it's Yeah, okay. We continue here. the, so we continue in Facebook. I need to translate a little bit before you want to still here with me or you want to go first, chị? Is it No, it's okay okay. for I'm you? finished. It's okay. Okay. Yeah. Okay, so thank you so much, chị. So I translate a little bit because it's very interesting, from another question to another question, from one to one question. So អរគុណអ្នកទាំងអស់គ្នាដែលបាននៅបន្តមួយពួកយើងនៅលើ Instagram វាដល់ limit 1 ម៉ោងអញ្ចឹងវាបិទអូតូហើយចាអញ្ចឹងសម្រាប់នៅ Facebook អរគុណ Facebook ដែរអញ្ចឹងកន្លែងនេះគឺយើងតាក់ទងនិយាយអំពីបញ្ហាវិបត្តិចាដោយសារខ្ញុំសំណួរចុងក្រោយដែលខ្ញុំចង់សួរយោបល់របស់គាត់គឺឥឡូវឧទាហរណ៍ថាឥឡូវយើងនៅក្នុងស្ថានភាពCOVID ហើយវិបត្តិហើយយើងកំពុងជួបវិបត្តិហិរញ្ញវត្ថុហើយតែយើងគួរធ្វើយ៉ាងម៉េចអញ្ចឹងគាត់បានបកស្រាយថាអូខេយើងអាចយកឧទាហរណ៍យើងយកឧទាហរណ៍មួយនិយាយអញ្ចឹងណាជាឧទាហរណ៍ទេបងប្អូនទាំងអស់គ្នាអញ្ចឹងឧទាហរណ៍ថាអ្នកដែលបាត់បង់ការងារឬក៏អ្នកដែលត្រូវគេកាត់ប្រាក់ខែអញ្ចឹងមានថាអត់ចំណូលអញ្ចឹងពេលហ្នឹងគឺគាត់គ្រាន់តែថាកុំយំអីចង់និយាយថាយំវាអត់មានជាដំណោះស្រាយអីទេអ្វីដែលត្រូវធ្វើគឺយើងនឹងត្រូវត្រៀមខ្លួនចូលទៅក្នុងសម័យកាលថ្មីមួយចាអញ្ចឹងគឺអ្នកទាំងអស់គ្នាអាចគិតឡើងវិញអូខេអញ្ចឹងមានន័យថាយើងមានពីរជំរើសទី1គឺយើងបន្តឈឺចាប់ស្អិតទ្រូងឬក៏អត់មានអីធ្វើឬមួយក៏ទី2គឺយើងចាប់ផ្ដើមគិតរកអ្វីដែលជាសក្តានុពលក្នុងខ្លួនយើងដើម្បីឆ្នៃឲ្យវាចេញទៅជាលុយអញ្ចឹងណាអញ្ចឹងដើម្បីទទួលបានចំណូលបន្ថែមអញ្ចឹងយើងអាចគិតពី business អីមួយប៉ុន្តែសួរថាតើវាត្រូវពេលអត់ដែលយើងមកធ្វើ business នៅក្នុងដំណាក់កាលអាសន្នអញ្ចឹងចាអញ្ចឹងគឺគាត់និយាយថាគ្រប់គ្រាដែលមានអាសន្នគឺតែងតែមានឱកាសចាប៉ុន្តែដោយសារថ្ងៃនេះ topic របស់យើងមិនមែនជាឱកាសអញ្ចឹងយើងគ្រាន់តែនិយាយអំពីថាតើយើងធ្វើម៉េចដើម្បីរកឲ្យឃើញថាតើយើងមានសក្តានុពលអីផ្សេងក្រៅពីធ្វើការឲ្យគេតើយើងអាចមានសក្តានុពលអាចរកប្រភពចំណូលអីបានទៀតអត់អញ្ចឹងគឺក្នុងកំឡុងcrisis វិបត្តិគឺមានអ្នកខ្លះគាត់ខាតលុយអ្នកខ្លះគាត់ចំណេញលុយចាអញ្ចឹងហេតុអីអញ្ចឹងតើយើងអាចខ្លាចជាម្នាក់ដែលចំណេញលុយនឹងអត់ចាអញ្ចឹងគឺយើងកុំធ្វើអីយើងកុំគ្រាន់តែនៅស្ងៀមហើយអត់មានធ្វើអីទាំងអស់អ្វីដែលធ្វើគឺយើងត្រូវតែផ្លាស់ប្ដូរស្ថានភាពរបស់យើងធ្វើម៉េចដើម្បីឲ្យយើងអាចមានលទ្ធភាពរកចំណូលបន្ថែមពីព្រោះបច្ចុប្បន្នបើសិនជាយើងចង់ដូរការងារឧទាហរណ៍ក្រុមហ៊ុនយើងកាត់ប្រាក់ខែយើងចង់ទៅធ្វើការងារក្រុមហ៊ុនថ្មីក៏មិនប្រកាសថាក្រុមហ៊ុនមានឱកាសការងារនៅក្រុមហ៊ុនថ្មីដែរពីព្រោះស្ថានភាព COVID វាប៉ះពាល់ទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាត្រូវធ្វើម៉េចឆ្នៃថាតើយើងអាចរកចំណូលអីពីប្រភពណាឧទាហរណ៍ដូចបច្ចុប្បន្នអញ្ចឹងគឺមានឱកាសរកស៊ីច្រើនណាស់ដូចជាឥឡូវមានអ្នកលក់អនឡាញច្រើនអញ្ចឹងយើងអាចចាប់ផ្ដើមគិតចារណាមើលអញ្ចឹងគឺយើងអាចគិតថាយើងអាចចាប់ផ្ដើមអ្វីបានបើតាមសក្តានុពលដែលយើងមានចាយើងក៏តែបើសម្រាប់អ្នកដែលគាត់អត់នៅតែមានការងារធ្វើក៏គាត់ថាខ្ញុំក្រុមហ៊ុនខ្ញុំអត់អីផងខ្ញុំអូខេអញ្ចឹងខ្ញុំនៅតែមានចំណូលប៉ុន្តែគាត់ស្នើសុំថាបើទោះបីជាឥឡូវអ្នកទាំងអស់គ្នាអត់បញ្ហាក៏ដោយប៉ុន្តែអ្នកធ្វើមិនដើម្បីបង្កើនប្រភពចំណូលដូចគ្នាយើងមិនអាចពឹងទៅលើប្រាក់ខែពីព្រោះយើងអត់ដឹងថាតើក្រុមហ៊ុនរបស់យើងប៉ះពាល់ឬអត់ទេចាអញ្ចឹងឧទាហរណ៍ដូចជាករណីក្រុមហ៊ុនមួយចំនួនដែលតាក់ទងទៅនឹង travel អញ្ចឹងមុនវិបត្តិ COVID គឺគាត់អូខេរីកចម្រើនមែនទែនប៉ុន្តែតែឥឡូវយើងមិនដឹងថាឥឡូវគាត់ប៉ះអីខ្លះអញ្ចឹងអ្នកទាំងអស់គ្នាត្រូវស្វែងរកធ្វើម៉េចដើម្បីបង្កើនចំណូលបន្ថែមចាព្រោះបើសិនជាយើងចង់ឲ្យតកែយើងឡើងប្រាក់ខែក្នុងកំឡុងពេលហ្នឹងក៏វាមិនអាចទៅរួចដែរអញ្ចឹងយើងអាចរកចំណូលបន្ថែមអញ្ចឹងប៉ុន្តែមួយទៀតដែលគាត់ផ្ដាំគឺ simplicity អូខេ simplicity មានន័យថាម៉េចអូគាត់ចេញអូខេYeah, អរគុណជី thank you ជី she is leaving now I don't know because now we haven't say goodbye yet and thank you so much for your time and your wisdom today we learn a lot ហើយខ្ញុំជឿថាអ្នកនរគ្នារៀនបានច្រើនខ្ញុំនឹងបន្តបកប្រែបញ្ចប់ហើយខ្ញុំនឹងអរគុណគាត់តាមសារទៅតាមក្រោយហើយអរគុណគាត់មែនទែនឬមួយក៏អាចអ៊ីនធឺណិតដាច់ឬក៏យ៉ាងម៉េចចាអញ្ចឹងមួយទៀតដែលគាត់ផ្ដាំហើយដែលខ្ញុំចាប់អារម្មណ៍ហើយអ្នកនរគ្នាអាចយកវាទៅធ្វើជាការគិតពិចារណាហើយយើងអាចគិតជាមួយគ្នាគាត់ប្រើពាក្យអង់គ្លេសថា simplicity មានន័យថាសម្រួលlifestyle របស់យើងជីវភាពរស់នៅការចំណាយផ្សេងៗហ្នឹងឲ្យវាសាមញ្ញទម្លាក់ឲ្យវាធម្មតាជាងហ្នឹងបន្តិចណា
sorry ខ្ញុំមិនដឹងថាពាក្យហ្នឹងបកប្រែមិនឲ្យត្រូវគ្រាន់តែខ្ញុំយល់ថាធ្វើម៉េចដើម្បីឲ្យវាស្រួលជាងមុនចាមានន័យថាម៉េចឧទាហរណ៍ពីមុនយើងទម្លាប់ទៅញ៉ាំបាយក្រៅផ្ទះអីចឹងយើងទម្លាប់ញ៉ាំទឹកផ្លែឈើស្រស់ៗអីចឹងឥឡូវអូខេគាត់ដាច់ connection មែនការពិតគាត់អត់ទាន់ត្រូវទៅទេអូខេជី yeah so would you like to come back or you want to finish it now yeah I think it's the internet connection problem. So thank you so much because it's already 1 hour something and really appreciate. I feel so grateful to learn this from you. I'm going to end this after I finish my translation. Okay, okay, Ji. So I invite you to come back. Okay, it's okay, Ji. Okay, so thank you so much, Ji, for your wisdom today. I learned a lot, and I believe our friend here also learned a lot. This is a kind of a big blessing for every one of us, and if we only just follow your simple steps, I believe that all of us can avoid the financial crisis. Even though we don't wish COVID to come back again, but at least we don't know what's going to happen. Like nobody know actually. So this is a great preparation for every one of us, and it's a blessing for me as a Cambodian because, as I said in the beginning, I don't have this kind of knowledge before. I never learned before, but I learned a lot from you. So it's really a big blessing. And once again, God bless you more. And then I'm going to set more time to have this kind of conversation with you, which is very important for every one of us. So thank you so much. So before I ask មុនពេលដែលខ្ញុំបិទខ្ញុំគ្រាន់តែចង់បកប្រែបញ្ចប់អញ្ចឹងមួយទៀតដែលគាត់ណែនាំគឺធ្វើឲ្យវាធ្វើ simplicity នៅក្នុងជីវិតរបស់យើងអញ្ចឹងមានន័យថាម៉េចបើពីមុនយើងធ្លាប់តែញ៉ាំបាយថ្ងៃត្រង់នៅក្នុងហាងឥឡូវហ្នឹងយើងដូរហើយទៅអត់រួចទេអញ្ចឹងយើងញ៉ាំនៅផ្ទះឬមួយក៏យើងធ្វើម្ហូបនៅផ្ទះបើពីមុនយើងចូលចិត្តញ៉ាំទឹកផ្លែឈើស្រស់មួយថ្ងៃអស់2កែវឥឡូវយើងអាចបន្ថយញ៉ាំមួយកែវបានអត់ចាអាហ្នឹងគេហៅថា simplicity ហ្នឹងហើយអូខេពីមុនយើងញ៉ាំកាហ្វេអូខេ Starbucks មួយកែវ4រៀល$5អីអញ្ចឹងឥឡូវយើងដូរនៅត្រឹមមួយកែវ2រៀល3រៀលបានអត់ឬមួយក៏យើងទិញកាហ្វេកញ្ចប់មកឆុងនៅផ្ទះបានទេខ្ញុំធ្លាប់មានគ្នាខ្ញុំមួយយើងញ៉ាំកាហ្វេម្ដងមួយកែវអស់$3ហើយគាត់ថា$3ទិញកាហ្វេកញ្ចប់បាន10កញ្ចប់ញ៉ាំបាន10ដងប៉ុន្តែពេលទិញទៅតាមទៅសំខាន់វាអត់ឆ្ងាញ់វា10កញ្ចប់មែនញ៉ាំបាន10ដងមែនប៉ុន្តែចង់និយាយថាវាអត់ឆ្ងាញ់ណាអាកាហ្វេគេធ្វើនឹងវាឆ្ងាញ់ជាងអញ្ចឹងប៉ុន្តែអានឹងវាជាជំរើសរៀងៗខ្លួនចាអ្នកទាំងអស់គ្នាចង់ទៅ simplicity ឬក៏អ្នកទាំងអស់គ្នានៅតែ enjoy extravaganza lifestyle អានឹង it's everybody choice it's individual choice ចាអូខេអញ្ចឹងឧទាហរណ៍ដូចជាប្រភេទចំណាយបែបហ្នឹងគាត់គិតថាវាអត់ចាំបាច់គាត់និយាយអញ្ចឹងណាឧទាហរណ៍តាក់ទងទៅនឹងស្រីបើនិយាយស្រីយើងអាគ្រឿង make up ហ្នឹងគឺចំណាយម្ដងឧទាហរណ៍ដូចអ្នកខ្លះកំពុងតែមើលនៅក្នុងហ្នឹងអីអញ្ចឹងទិញក្រែមម្ដង1ឡូទិញក្រែមម្ដង12ពណ៌អញ្ចឹងណាហើយអ្នកខ្លះទិញទៅកូរ៉េម្ដងទិញគ្រឿងcosmetic មកពីកូរ៉េម្ដង3វ៉ាលីអីចឹងទៅទុកប្រើ3ឆ្នាំអីក៏មានដែរអញ្ចឹងអូខេប្រើតដល់ដេឡេហ្មងអញ្ចឹងយើងអាចកាត់បន្ថយបើពីមុនយើងធ្លាប់ទិញក្រែម្ដង6ពណ៌ឥឡូវយើងអាចបន្ថយនៅត្រឹម2ពណ៌អីបានទេចាឬក៏ទិញ1ពណ៌អស់ហើយចាំទិញ1ពណ៌ទៀតបានអត់ហ្នឹងហើយចាឧទាហរណ៍សាប៊ូអ្នកខ្លះសាប៊ូមកដបត40អីបង្កក់បានអីស៊ីស៊ីដូអីចឹងណាអញ្ចឹងឥឡូវយើងអាចបន្ថយបានអត់យើងអាចបន្ថយមកឧទាហរណ៍ថាយើងធ្លាប់ទិញមកដប30ឥឡូវបន្ថយមកទិញត្រឹមមកដប$10អីបានអត់ហ្នឹងហើយអញ្ចឹងយើងកំពុងតែអនុវត្តការសន្សំលុយពីព្រោះគ្មានពេលណាដែលល្អជាងពេលនេះទេចានេះគឺជាពេលវេលាពិសេសបំផុតឧទាហរណ៍ម្ហូបដូចគ្នាពីមុនយើងធ្លាប់ចំណាយអស់មកពេល$10អញ្ចឹងយើងអាចបន្ថយនៅត្រឹម$5នៅតែញ៉ាំបានដូចគ្នាឬក៏យ៉ាងម៉េចចាហ្នឹងហើយអញ្ចឹងគឺជាពេលវេលាដែលយើងរៀនធ្វើម៉េចឲ្យជីវភាពរបស់យើងវា simplify ចាវាធម្មតាជាងមុនបន្តិចដាក់ខ្លួនជាងមុនបន្តិចបធូរបន្ថយជាងមុនបន្តិចកាត់បន្ថយចំណាយជាងមុនបន្តិចចាអញ្ចឹងពេលឧទាហរណ៍ថាបើសិនជាការកាត់បន្ថយបន្តិចទាំងអស់ហ្នឹងអ្នកទាំងអស់នេះអាចគិតមើលទៅថារៀងរាល់ថ្ងៃយើងចាយទៅលើអីដែលគិតថាវាអត់ចាំបាច់ហើយយើងអាចបន្ថយបានណាបើសិនជាយើងអាចបន្ថយទាំងអស់ហ្នឹងក្នុងមួយខែបាន$1000ក៏មិនធម្មតាទេឬក៏មួយខែឧទាហរណ៍យើងនិយាយថា1000ចុះរឿងបន្ថយបានម៉ានក៏បានសាច់តែអ្នកទាំងអស់នេះអាចថយបានបើអ្នកដែលគាត់ធ្លាប់ចាយ10000ឥឡូវគាត់បន្ថយបាន1000អ្នកធ្លាប់ចាយ100ឥឡូវគាត់បន្ថយបាន100ឧទាហរណ៍អញ្ចឹងណាអញ្ចឹងយើងបន្ថយតាមនឹងអញ្ចឹងអាច
អត់មានណាដឹងបើសិនជាឧទាហរណ៍ក្នុងរយៈពេលប្រហែលខែកូវីដនេះតើបើយើងអាចបន្ថយបានហើយវាខ្លាយទៅជាទម្លាប់អញ្ចឹងសួរថាទម្លាប់ហ្នឹងវាល្អទៅកាន់អ្នកណាមិនមែនមានន័យថាអ្នកទាំងអស់គ្នាទម្លាក់ lifestyle ណាពីព្រោះពេលខ្លះគាត់មានអារម្មណ៍មួយថាអូខ្ញុំខំប្រឹងរកលុយដើម្បីឲ្យខ្ញុំបង្កើន lifestyle របស់ខ្ញុំឲ្យវាលោជាងមុនឲ្យវាហឺហាជាងមុនចូលសង្គមចោះជាងមុនអីអញ្ចឹងប៉ុន្តែអាហ្នឹងមិនមែនជារឿងតាក់ទងទៅនឹងចូលសង្គមចោះមិនចោះឲ្យបងប្អូនទាំងអស់គ្នាបើសិនជាសង្គមត្រូវតែមើលទៅលើសម្ភារៈនិយមបងប្អូនប្រហែលជាត្រូវពិចារណាសង្គមមួយនឹងឡើងវិញចាអូខេអញ្ចឹងវាតកតងទៅនឹងទម្លាប់ដែលវានឹងคล้ายទៅជាមរតកមួយតទៅកាន់កូនជំនាន់ក្រោយព្រោះដូចខ្ញុំនិយាយអញ្ចឹងខ្ញុំអត់បានរៀនមេរៀននឹងពីប៉ាម៉ាក់មកទេអញ្ចឹងណាហើយសម្រាប់អ្នកដែលប៉ាម៉ាក់គាត់បង្រៀនពីរបៀបហ្នឹងគឺអូខេគាត់មានសំណាងឬមួយក៏ប៉ាម៉ាក់គាត់បានគិតដិតដល់ប៉ុន្តែមិនមែនមានន័យថាប៉ាម៉ាក់យើងមិនបានគិតដិតដល់ទេប៉ុន្តែពេលខ្លះយើងអត់បានចាប់អារម្មណ៍ចំណុចអស់ហ្នឹងណាអញ្ចឹងវាពិតជាពិសេសមែនដែលថ្ងៃនេះយើងមានឱកាសបានរៀនចំណេះដឹងហិរញ្ញវត្ថុមួយហ្នឹងអញ្ចឹងគឺពេលវេលាដ៏ស័ក្តិសមបំផុតដែលយើងត្រូវចាប់ផ្ដើមគិតគូរពីការធ្វើឲ្យជីវិតរបស់យើងវា simplify ជាងមុនហើយយើងអាចសន្សំបានច្រើនអញ្ចឹងអ្វីទាំងអស់គឺចាប់ផ្ដើមចេញពីការមានវិន័យផ្ទាល់ខ្លួនជាពិសេសគឺចាប់ផ្ដើមជាមួយនឹងការសន្សំលុយហើយគាត់ប្រាប់មួយម៉ាត់ចុងក្រោយវាឈឺខ្លាំងណាបើសិនជាឧទាហរណ៍ថាគាត់និយាយថាបើយើងមិនចេះសន្សំលុយទេมันអាចសន្សំបានទេអូខេអញ្ចឹងកុំគិតសូម្បីតែចង់វិនិយោគកុំដល់ថ្នាក់រហូតទៅវិនិយោគអូខេកុំគិតកុំទៅវិនិយោគឲ្យសោះគ្រាន់តែគិតក៏មិនបាច់គិតដែរពីព្រោះយើងអត់អាចសន្សំលុយបានអញ្ចឹងណាអញ្ចឹងគឺការវិនិយោគវាកើតឡើងបន្ទាប់ពីយើងមានលុយសន្សំបន្ទាប់ពីយើងអាចសន្សំបានចាហើយគាត់ក៏បានសន្យាដែរថាបើសិនជាយើងអាចមានវិន័យគ្រប់គ្រងខ្លួនឯងទៅលើការសន្សំលុយគាត់នឹងមកជាមួយនឹង topic ថ្មីបន្តទៀតអូខេអស្ចារ្យមែនទែនបងប្អូនទាំងអស់គ្នាគឺយើងអាចរៀនពីបទពិសោធន៍ដ៏ឆ្លាតវៃរបស់គាត់ហើយដែលយើងឃើញគំរូជាក់ស្ដែងយើងឃើញ lifestyle របស់គាត់យើងឃើញជីវភាពរបស់គាត់យើងឃើញជីវិតរបស់គាត់ហើយអ្វីដែលពិសេសសម្រាប់ខ្ញុំដែលខ្ញុំរៀនកន្លងមករហូតមករាប់ឆ្នាំមកជាមួយគាត់ហ្នឹងគឺសន្តិភាពផ្លូវចិត្តហើយនិងសន្តិភាពហិរញ្ញវត្ថុដែលខ្ញុំតែងតែគ្រប់ពេលនៅជាមួយគាត់គឺខ្ញុំឆ្លងអាចចំហាយសន្តិភាពនឹងពីគាត់មកចាអញ្ចឹងគឺជាអ្វីដែលពួកយើងចង់បានទាំងអស់គ្នានៅពេលដែលអ្នកទាំងអស់គ្នាមាន peace in mind peace in your financial អ្នកទាំងអស់គ្នានឹងរស់នៅមានសុភមង្គលមានសេចក្តីសុខពេញលេញចានេះគឺជាអ្វីដែលយើងទទួលបានពីគាត់ថ្ងៃនេះហើយខ្ញុំអរគុណមែនទែនអរគុណជីសុំទោសដែលគាត់ត្រូវចេញទៅមុនពេលដែលយើងបានអរគុណគាត់ជាផ្លូវការអញ្ចឹងហើយខ្ញុំក៏សូមអរគុណអ្នកទាំងអស់គ្នាដែលបានចំណាយពេលជាមួយយើងហើយថ្ងៃស្អែកយើងនឹងជួបជាមួយនឹង topic ថ្មីមួយទៀតចាអរគុណអ្នកទាំងអស់គ្នា